សំណួរជាច្រើនបានចោតសួរមកលើរូបខ្ញុំថាហេតុអីបានជាមនុស្សប្រុសណាមានចិត្តសាវ៉ាណាមានមួយហើយចង់មានមួយទៀតដែលសំណួរនេះគឺជាសំណួរមួយគេសួរច្រើនមែនតើនៅក្នុងបណ្ដាញ YouTube ដូចជា Facebook កាលនេះគឺជាទូទៅបុរសគេតែងតែមានពាក្យមួយនិយាយថាមនុស្សប្រុសស្រឡាញ់នារីពីកម្រិត100ទៅដល់កម្រិត0ឯនារីវិញស្រឡាញ់បុរសវិញពីកម្រិត0ទៅដល់កម្រិត100មានន័យថាភាគច្រើនគឺបុរសជាអ្នកចាប់ដើមនៃសេចក្តីស្នេហាហ្នឹងហើយសេចក្តីស្នេហាហ្នឹងបុរសគឺស្រឡាញ់គេដំបូងចង់បានគេខ្លាំងណាស់ណាសឹងតែសុំគេដេកភ្លាមឬសុំគេអោបសុំគេថើបតែម្ដងតែនារីវិញភាគច្រើនគឺមិនបានចាប់ដើមមុនទេតតែបរោះនឹងទៅញ៉ែទៅលួងលោមយូយូទៅអត់ស្រឡាញ់ទេកាលពីដំបូងដល់យូយូទៅចាប់ដើមមានការស្រឡាញ់ឡើងមកកម្រិតតិចម្ដងតិចម្ដងរហូតដល់កម្រិតមួយដែលថាស្រឡាញ់គេខ្លាំងតែទន្ទឹមដល់ពេលដែលស្រឡាញ់គេខ្លាំងហើយហ្នឹងអាបរោះចិត្តព្រៀនមួយចំនួនហ្នឹងគាត់ឆ្លៀតឱកាសហ្នឹងលួងលោមយ៉ាងទៅបានខ្លួនបានប្រានអីយ៉ាងទៅបានខ្លួនបានប្រានបណ្ដាលឲ្យបរោះហ្នឹងគេណាបាក់ចិត្តឈប់ស្រឡាញ់នារីហ្នឹង50%យូយូទៅសឹងតែរលត់ទៅជាកម្រិត0ឬក៏អត់មានអីស្រឡាញ់តតែបន្តិចសោះណាហើយក៏បោះបង់នារីនឹងចោលរឿងហ្នឹងចិត្តបុរសបើតាមខ្ញុំដឹងជាបុរសដូចគ្នាខ្ញុំគិតថាមនុស្សប្រុសព្រានមួយចំនួនដោយសារគាត់មិនបានមានគំនិតគិតបែរឆ្ងាយមនុស្សប្រុសណាក៏គេដូចប្រុសណាដែរប៉ុន្តែសួរថាគេប្រព្រឹត្តឬមិនប្រព្រឹត្តតែប៉ុណ្្នឹងឯងមនុស្សប្រុសព្រានប្រហែលជាគាត់គិតថានារីគឺជាដូចជាកន្លែងទេសចរមួយសម្រាប់គាត់អញ្ចឹងណាឧទាហរណ៍អ្នកទាំងអស់គ្នាទៅលេងតំបន់ទេសចរមួយដែលនៅជិតផ្ទះរបស់អ្នកអញ្ចឹងបងប្អូនទៅលេងរាល់ថ្ងៃណាទៅហូបបាញ់ឆែវហូបកន្ទាវហូបស្អីនំនែកអីនៅកន្លែងតំបន់ទេសចរហ្នឹងក៏លោកកលៀតណាក៏ស្គាល់ដែរអញ្ចឹងធ្វើឲ្យបរិសហ្នឹងអត់ចង់ទៅតំបន់ទេសចរហ្នឹងទៀតទេចង់ទៅសាកល្បងទៅលេងតំបន់ទេសចរនៅប្រទេសថៃនៅឯកំពង់សោមអីណាម្ដងនោះដើម្បីផ្លាស់ប្ដូរអិយាបតផ្លាស់ប្ដូរបរិយាកាសណាសុំទោសបាទផ្លាស់ប្ដូរបរិយាកាសរបស់តំបន់ទេសចរហ្នឹងដើម្បីថាឲ្យវាប្លែកភ្នែកប្រហែលជាអញ្ចឹងណាហើយនារីក៏ដូចគ្នាណាក្នុងនាមយើងជានារីបើយើងបកលខ្លួនប្រានឲ្យគេឬក៏យើងជាប្រពន្ធគាត់ហ្នឹងគាត់បានខ្លួនប្រានបានអីយើងអញ្ចឹងទៅធ្វើឲ្យបរោះហ្នឹងគាត់ណាយចិត្តណាគាត់ស្គាល់កលុកកលៀតអស់ហើយនិយាយឲ្យត្រង់ត្មងទៅណាពេលយូយូទៅគាត់ធុញទ្រាន់នឹងអាវ័យដែលទង្វើអាដាដែលហ្នឹងធ្វើឲ្យគាត់ហ្នឹងចង់សាក់ចង់ដឹងនារីថ្មីថ្មីអញ្ចឹងណាដូចថានារីនោះស្អាតណាបើបានថ្នាក់ថ្នមបានកេងជាមួយនឹងនាងហ្នឹងតើវាយ៉ាងម៉េចវាខុសគ្នាជាមួយនឹងសង្សារអញយ៉ាងម៉េចអញ្ចឹងមានន័យថាប្រុសព្រានទាំងឡាយហ្នឹងគាត់ចាត់ទុកនារីដូចតំបន់ទេសចរអញ្ចឹងចាត់ទុកដូចតំបន់ទេសចរអញ្ចឹងកាលណាគាត់ស្គាល់ច្បាស់លាស់នៅតំបន់ទេសចរហ្នឹងធ្វើឲ្យគាត់ណាយជាមួយនឹងកន្លែងហ្នឹងអត់ចង់ទៅលេងនៅហ្នឹងទៀតទេអញ្ចឹងចង់សាកទៅលេងកន្លែងថ្មីម្ដងតែសួរថាអញ្ចឹងថាខ្ញុំជាអ្នកនិយាយហ្នឹងមានគំនិតខូចខលអញ្ចឹងទេមនុស្សប្រុសខ្ញុំមិននិយាយថាខ្ញុំល្អទេណាប៉ុន្តែចិត្តរបស់មនុស្សវាមិនហ្នឹងទេណាមនុស្សប្រុសខ្ញុំជឿជាក់អញ្ចឹងតើសួរថាតើយើងប្រព្រឹត្តឬមិនប្រព្រឹត្តទេណាយើងត្រូវចេះស្វែងយល់ពីតត្ថភាពសង្គមណាឲ្យតម្លៃទៅលើនារីឲ្យតម្លៃលើខ្លួនយើងបើយើងដើរធ្វើលះហេតុលះហូតអញ្ចឹងយើងទៅជាមនុស្សប្រុសដែលគេចង់និយាយខ្លីទៅប្រុសសំផឹងដែរណាណានេះមិនមែនមើងងាយមនុស្សប្រុសទេប៉ុន្តែយើងនិយាយពាក្យហ្នឹងឲ្យវាចេញឲ្យអស់ទៅហ្មងណាអញ្ចឹងមានន័យថាមនុស្សប្រុសមានគំនិតវាអាចដូចគ្នាច្រើនតែក៏មានប្រុសខ្លះគេល្អដែរណាមានប្រុសខ្លះគេល្អដែរអញ្ចឹងជាចុងក្រោយមានតែណែនាំនារីណាមុននឹងបកលខ្លួនប្រានណាមុននឹងបកលចិត្តឲ្យគេយើងត្រូវមើលមនុស្សដែរតើប្រវត្តិរបស់មនុស្សហ្នឹងគាត់ជាមនុស្សមានការអប់រំខ្ពស់ដែរឬទេណារៀនសូត្របានដល់កម្រិតណាហើយការពិចារណាហើយនៅក្នុងការរស់នៅក្នុងសង្គមរបស់គាត់ហ្នឹងការតំណាក់តំណងជាមួយនឹងសង្គមមជ្ឈដ្ឋានជុំវិញហ្នឹងគាត់ជាមនុស្សប្រភេទម៉េចហើយបើយើងផ្លាត់ខ្លួនទៅដល់ចាប់ដៃគូជាមួយនឹងបរិសដែលគាត់
មិនស្មោះនឹងសេចក្តីស្នេហាមិនចេះអត់ទ្រាំនៅតណ្ហាដែលខ្លួនមានចេះតែធ្វើអ្វីទៅតាមចិត្តចង់មិនខ្វល់ពីទស្សនវិជ្ជាសង្គមគេនិយាយដើមនិយាយអីទេអាហ្នឹងមានន័យថាមនុស្សប្រុសហ្នឹងគឺយើងមិនអាចចាប់ពីដៃគូអនាគតបានទេបាទសូមអរគុណសូមជម្រាបលា